Hello សួស្តីបងប្អូនទាំងអស់គ្នាដោយសារតែថ្ងៃហ្នឹងគឺអត់មានពេលធ្វើម្ហូបឯប៉ុន្តែខ្ញុំនឹងប្រាប់ពីសកម្មភាពពេញមួយថ្ងៃរបស់ខ្ញុំតែខ្ញុំនឹងទៅណាខ្លះថ្ងៃនេះគឺដោយសារតែខ្ញុំដូរវេនរៀនពេលព្រឹកចឹងហើយខ្ញុំអត់បានធ្វើម្ហូបទេតែដូរវេនរៀនក៏ដូរម៉ោងចូលធ្វើការដែរបងបងចឹងហើយនេះគឺជាកម្មវិធីនៅក្នុងថ្នាក់រៀនតបមកខ្ញុំមកដល់ផ្ទះអអ៊ីក៏ធ្វើម្ហូបឆ្អិនហើយបងបងចឹងខ្ញុំមកដល់ផ្ទះម៉ោង9យប់អីចឹងទៅគឺមានតែញ៉ាំស្រាប់ហ្នឹងហើយតែមានពេលធ្វើម្ហូបទេព្រោះមានម្ហូបធ្វើស្រាប់ឆ្អិនហើយអញ្ចឹងគឺខ្ញុំបានជាមួយនឹងឆាស្បៃបងបងឆាស្បៃខាត់ណាការស្បៃយ៉ាងហ្នឹងដាក់ជាមួយនឹងទឹកម្ហិចមកបងបងអើយឆ្ងាញ់មែនតើនៅជាតិព្រោះថាម៉ោង9យប់ហើយឃ្លានហើយដាក់យកដាក់យកហើយតែកុំត្រឡប់ញ៉ាំយប់ឆៅណាបងបងប្រយ័ត្នធាត់អត់ដឹងខ្លួនដូចខ្ញុំចឹងហើយបងបងណាស្រឡាញ់រៀងថែរៀងអីកុំញ៉ាំយប់អីប្រយ័ត្នឡើងគីឡូសឺតសឺតទៅខ្ញុំដោយសារតែថ្ងៃហ្នឹងខ្ញុំធ្វើការយប់អញ្ចឹងទៅមកវិញបាត់ញ៉ាំទេខ្ញុំគេងលក់ទេអញ្ចឹងហើយត្រូវតែញ៉ាំបាយអរគុណសម្រាប់ការមើលវីដេអូនេះដល់ចប់ណាបងបងថ្ងៃស្អែកសន្យាថានឹងមានវីដេអូធ្វើម្ហូបជូនបងបងមើលវិញណាbye bye បងបងជួបគ្នាវីដេអូធ្វើម្ហូបថ្ងៃស្អែក។